Wow, មើលផ្លូវដូចតុងមែនតើយើងមើលបាទជំរាបសួរប្រិមិត្តនិងសូមស្វាគមន៍មកកាន់អមសូតទី4នៅក្នុងវគ្គទី3ត្រូវនៅថ្ងៃទី2នៃដំណើរកំសាន្តរបស់ពួកយើងខ្ញុំហើយថ្ងៃនេះទៀតសោតគឺយើងមានផែនការដើម្បីធ្វើដំណើរទៅទស្សនកិច្ចនៅកាហ្វេភ្នំបន្ទាប់ពីញ៉ាំកាហ្វេពេលព្រឹកហើយយើងនឹងបន្តដំណើរឆ្ពោះទៅលេងទឹកធ្លាក់ថ្មដាក៏ប៉ុន្តែមុននឹងចេញទៅនឹងគឺឆ្លៀត review ទេសភាពនាពេលព្រឹកព្រលឹមជាពិសេសគឺទេសភាពនៃដងអូននៅខាងក្រោយវីឡាដែលយើងស្នាក់នៅនឹងឃើញថាទឹកមានទឹកថ្លាល្អរៀងច្រើនតិចដោយសារតែកាលពីយប់មិញគឺមានភ្លៀងធ្លាក់ហើយដូច្នេះហើយធ្វើឲ្យទឹកអូននឹងកើនឡើងប៉ុន្តែវាស្រកវិញទៅពេលព្រឹកឥឡូវនេះគឺជាទេសភាពមួយទាំងស្រុងគប់សំនៅពួកយើងកំពុងតែរៀបចំស្រស់ស្រូបអាហារពេលព្រឹកហើយអាហារពេលព្រឹករបស់យើងគឺយើងបានរៀបចំរួចជាស្រេចគឺមានអ្វីក្រៅពីមីជាមួយនឹងកាហ្វេ3 in 1ជាអាហារដែលងាយនិងលឿនដោយសារតែយើងត្រូវធ្វើដំណើរទៅបន្តទៀតដើម្បីកំសាន្តទៅតាមតំបន់រមណីយដ្ឋានផ្សេងផ្សេងទៀតអញ្ចឹងទេសូមបងប្អូនទស្សនាដូចតទៅโอเคបន្ទាប់ពីពួកយើងបានថតរូបអនុស្សាវរីយ៍រួចហើយឥឡូវនេះខ្ញុំសូមណែនាំប្រិមិត្តនៅទីតាំងមួយកន្លែងដែលជាការពេញនិយមជាពិសេសគឺអ្នកដែលទេសចរដែលទៅលេងវាលវែងនេះគឺភាគច្រើនគឺគាត់ពេញនិយមទៅកន្លែងហ្នឹងទីតាំងនេះមានឈ្មោះថាកាហ្វេភ្នំហេតុអ្វីបានឈ្មោះថាកាហ្វេភ្នំអេដមីនក៏ដឹងដែរក៏ប៉ុន្តែបើសិនជាយើងមើល background នៅខាងក្រោយនៃរនៃរោងទៀមកាហ្វេនេះគឺនៅខាងក្រោយគឺភ្នំមួយយ៉ាងស្អាតដែលចុះអាប់នៅលើកំពូលភ្នំឥឡូវនេះប្រិមិត្តតោះទស្សនាទាំងអស់គ្នាកាហ្វេភ្នំតើតើកាហ្វេភ្នំមានអ្វីប្លែកអ្វីដែលគួរទាក់ទាញចំណាប់អារម្មណ៍សូមជួយទស្សនាទាំងអស់គ្នាត្រូវមានតែកាហ្វេទេនៅខាងក្រោយនេះគឺមានឈ្មោះថាភូមិតង់នៅក្នុងភូមិតង់នេះគឺមានតង់ជាច្រើនដែលបានរៀបចំឲ្យជាការស្នាក់នៅហើយនៅចំចំណុចកណ្ដាលគឺមានកន្លែងគេពពួកភ្លើងមួយដែលរៀបចំឡើងដើម្បីជាការសប្បាយនៅពេលរាត្រីជាក្រុមហើយអ្វីដែលអេដមីនសង្កេតឃើញគឺតង់ទាំងអស់នេះត្រូវបានស្នាក់នៅប្រហែលជាក្រុមគូសាគីដែលមានសមាជិកជាច្រើនគឺគេបាយអៅនៅក្នុងភូមិតង់នឹងទាំងអស់គ្នាស្នាក់នៅជាលក្ខណៈគ្រួសារឥឡូវនេះជាពេលវេលាមួយដែលយើងត្រូវធ្វើដំណើរបន្តទៅលេងទឹកធ្លាក់ថ្មដាដែលមានចម្ងាយ47.4 គីឡូម៉ែត្រក៏ប៉ុន្តែត្រូវការចំណាយពេលវេលារហូតដល់1ម៉ោង12នាទីចឹងសូមទស្សនាទាំងអស់គ្នាថាតាមូលហេតុអ្វីបានជាចំណាយពេលយូរយ៉ាងនេះសូមទស្សនាទាំងអស់គ្នាThank you.
មើលផ្លូវដូចតុងមែនតើយើងមើលពីលើមើលបញ្ចុះទៅមិនដឹងថាតុងគេផ្លូវតុងគេបត់បែនបត់បែនបត់បែនមកកន្លែងនេះ Wow it's nice unbelievable We are gonna go to the top ones Very nice. បាទប្រិមិត្តការធ្វើដំណើរទៅកាន់ទឹកជោះថ្មដាហ្នឹងគឺមានការធ្វើដំណើរដោយឆ្លងកាត់ដំណាក់កាលជាច្រើនជាពិសេសគឺផ្លូវថ្នល់ហ្មងដំណាក់កាលកន្លែងខ្លះគឺដីក្រហមដំណាក់កាលកន្លែងខ្លះគឺដីតបតកាលគ្រោះដំណាក់កាលខ្លះគឺកស៊ូរលោងល្អធ្វើការធ្វើដំណើរយើងបានដោយរលូនអញ្ចឹងដូចរូបភាពនេះអញ្ចឹងគឺចំកន្លែងគេការដ្ឋានក្នុងការជួសជុលផ្លូវថ្នល់ហើយដូច្នេះហើយការធ្វើដំណើររបស់យើងគឺមានផលប៉ះពាល់ខ្លះដែរដែលអាចធ្វើយើងបើកបរទៅការបន្ថយល្បឿនបើកយឺតៗទៅតាមស្ថានភាពដែលជាស្ដែងឥឡូវនេះយើងមកដល់រមណីយដ្ឋានទឹកជ្រោះថ្មដាហើយបងប្អូនឥឡូវយើងមកដល់ហើយអញ្ចឹងយើងត្រូវរកកន្លែងចំណតឡានសិនបន្ទាប់មកយើងធ្វើដំណើរចុះទៅខាងក្រោមនេះគឺជាចំណតឡានយើងជិះឡើងទៅលើបន្ទាប់មកធ្វើដំណើរចុះខាងក្រោមឆ្លងកាត់ផ្លូវហើយចុះទៅតាមចម្ដៅអញ្ចឹងរមណីយដ្ឋានណាក៏ដូចណាដែរគឺត្រូវតែមានការថែទាំហើយដូច្នេះហើយយើងទៅចូលទិញសំបុត្រប៉ុន្តែមិនជាថ្លៃទេដូចជាម្នាក់2,000 3,000 តែប៉ុណ្្នឹងឯងហើយកូនក្មេងមានករណីលើកលែងករណីដែលតើទិញ spot ក៏ប៉ុន្តែក្នុងតម្លៃនៅទូថ្លៃទេបាទអរគុណច្រើនប្រិមិត្តដែលបានចំណាយពេលវេលាដែលទស្សនានៅវីដេអូវគ្គ3នេះតាំងពីដើមរហូតដល់ចប់សូមរង់ចាំទស្សនានៅវគ្គទី4ដែលជាវគ្គក្នុងការថតទេសភាពថ្មដាទាំងមូលដើម្បីជាទស្សនីយភាពដល់ប្រិមិត្តទាំងអស់គ្នាអរគុណច្រើនបាយបាយ